ថ្ងៃនេះមានធានបទមួយចង់សួរបងតេតងជាមួយនឹងការប្រើប្រាស់ប្រេមសិនដែលវាសង់សង់ដែររបស់ឡាននីមួយៗអញ្ចឹងសូមបងជួយយើងគួរតែប្រើរបៀបណាឲ្យវាស្របនឹងការប្រើប្រាស់របស់ឡានទូទៅនៅក្នុងប្រទេសយើងហ្មងយើងក៏អត់ប្រើប្រទេសគេតកតងជាមួយនឹងការប្រើប្រេងបើយើងសួរជាលក្ខណៈទាំងមូលវាបាក់ដោយសារឡានដូចថាឧទាហរណ៍ចុះឡានឆ្នាំ2004 Toyota Prius ឆ្នាំ2004ដល់ឆ្នាំ2009យើងត្រូវប្រើប្រេងលេខកូដផ្សេងឆ្នាំ2010ឡើងទៅត្រូវប្រើលេខកូដផ្សេងអញ្ចឹងយើងឆ្លើយទាំងមូលអត់បានតែចាំខ្ញុំច្បិចបន្តិចជាប្រភេទជាក់លាក់ណាមួយដើម្បីងាយស្រួលបងប្អូនអ្នកស្ដាប់តាមដានទស្សនាចង់ដឹងពីការប្រើប្រាស់ប្រេងព្រោះមានបងប្អូនខ្លះឃើញខមមិនសួរដែរថាឡានគាត់ប្រភេទកតើប្រេងប្រើប្រេងលេខប្រមាណប្រភេទខប្រើប្រេងប្រមាណអញ្ចឹងណាឥឡូវសំខាន់បងមួយថាឥឡូវយើងនិយាយជារួមមួយទៅថាយើងនិយាយរឿងព្រុសមួយចុះអញ្ចឹងចាប់ដល់ព្រុស04រហូតដល់07 09និង09រហូតដល់15អញ្ចឹងណាអញ្ចឹងការប្រើប្រាស់ប្រេងម៉ាស៊ីនវាមិនដែរខុសគ្នាអត់អូខេតតើតជាមួយនឹង Toyota Prius ឆ្នាំ2004ដល់ឆ្នាំ2009លេខកូដប្រេងឬក៏កំហាប់ដែលយើងត្រូវប្រើគឺ 5W3 លេខកូដលេខ5ហើយអក្សរ W ហើយនិងលេខ30ហើយសម្រាប់010គឺ0W20 ក៏បាន 0W30 ក៏បានហើយត្រឡប់ទៅក្រោយបន្តិចដែលបងសួរខ្ញុំពីមុនថាតើយើងប្រើប្រេងបែបណាឲ្យត្រូវតាមបច្ចេកទេសស្តង់ដាររបស់ឡានដើម្បីឲ្យការប្រើប្រាស់ទៅវាស្រួលវារលូនវាប្រើបានយូរឡានវាមិនងាយទ្រុឌទ្រោមអញ្ចឹងណាហ្នឹងហើយបងការប្រើប្រាស់ប្រេងទី1អ្វីដែលសំខាន់ទី1ហ្នឹងគឺយើងត្រូវជ្រើសរើសក្រុមហ៊ុនប្រេងដែលល្អដែលស្តង់ដារប្រេងល្អស្តង់ដារគេមើលយ៉ាងម៉េចនៅក្នុងប្រេងវាមានច្រើនទេវាមានsynthetic blend ឬក៏ fully synthetic ជាប្រភេទប្រេងដែលពេញលក្ខណៈន័យថាប្រេងដែលមានជាតិរំអិលខ្ពស់ហើយប្រើបានយូរគេលាយសារធាតុគីមីមួយយ៉ាងដែលធ្វើឲ្យប្រេងហ្នឹងវាមានជាតិរំអិលខ្ពស់ហើយប្រើបានយូរវាខុសពីsynthetic blend បើយើងនិយាយជាខ្មែរគេហៅប្រេងអត់ full អត់ពេញឬក៏ពាក់កណ្ដាលន័យថាប្រេងដែលអត់តន់ full អញ្ចឹងវានៅកម្រិតវានៅទាបជាងfully synthetic អញ្ចឹងការប្រើប្រាស់ប្រេងsynthetic blend ប្រហែលជាបានជាទូទៅ 3000 ទៅ 5000 គីឡូអាហ្នឹងយើងអាចត្រូវដូរអាហ្នឹងជាស្តង់ដាររបស់គេហ្មងតែសួរថាត្រូវតែប៉ុណ្្នឹងមិនមែនអត់ទេឡានខ្លះគឺជិះដូចចូលចកាជួយជន់ហ្គាគ្នារោមួយថ្ងៃហើយដឹកធ្ងន់អាហ្នឹងក៏វាទៅតាមនឹងដែរអត់បានគីឡូច្រើនទេប៉ុន្តែម៉ាស៊ីនហ្នឹងគឺប្រឹងខ្លាំងអញ្ចឹងក៏អាចដូរមុនដែរមិនមែនចាំថាស្តង់ដារគឺត្រូវតែ 5000 ឬក៏ 3000 ទេប៉ុន្តែជារួមមិនន័យថា100គ្រឿងក្នុងចំណោមឡាន100គ្រឿងតើឡានដោយអ្វីដែលខ្ញុំលើកឡើងថាប្រឹងឬក៏ប្រើវឹកវើហ្នឹងប្រហែលដែរវាមានតែ5% 10% ទេអញ្ចឹង90% ទៀតហ្នឹងគឺនៅពេលដែលប្រើប្រេងពពួក synthetic blend ខ្ទង់ 3000 ក្រុមហ៊ុនខ្លះគេមានបច្ចេកទេសឬក៏មានការផ្សំសារធាតុល្អគឺអាចប្រើដល់ 5000 អាហ្នឹងអាស្រ័យលើក្រុមហ៊ុនអញ្ចឹងដល់កំណត់យើងត្រូវតែដូរទៅ3000ឬក៏ 5000ចាមួយទៀតតើតងជាមួយអាឡានប្រភេទឡានដឹកធ្ងន់ណាឃើញថាខាងឡានខ្លះហ្នឹងគឺអ្នកខ្លះគេខមមិនសួរថាមិនក៏ប្រើទៅ2ខែ3ខែទេគាត់ត្រូវដូរហើយមួយទៀតកំណត់ប៉ុណ្្នឹងមែនប៉ុន្តែការប្រើទៅវាចាប់ខ្មៅចាប់អីអាហ្នឹងវាតកតងជាមួយនឹងអីខ្លះមកពីប្រេងនៅអត់ល្អឬមួយក៏វាមកពីបញ្ហាយើងប្រើអត់ស្តង់ដារបាទឥឡូវខ្ញុំសុំត្រឡប់មកក្រោយទេចំនួនហ្នឹងខ្ញុំឆ្លើយអាវគ្គទី2សំណួរមុនហ្នឹងសួររឿងប្រភេទប្រេងហើយខ្ញុំបានលើកឡើងប្រេង synthetic blend និង fully synthetic មិញខ្ញុំបញ្យល់ឬក៏ខ្ញុំបកស្រាយពីប្រេង synthetic blend នៅ fully synthetic ជាប្រេងដែលមានសារធាតុរំអិលជំនួយខ្ពស់អញ្ចឹងគេអាចប្រើដល់ទៅ 8000 ទៅ 10000 គីឡូ 8000 ទៅ 10000 គីឡូបាទ 8000 គីឡូទៅ 10000 គីឡូបានត្រូវដូរអញ្ចឹងជាទូទៅ
ចឹងអាប្រេង fully synthetic ហ្នឹងវាមានសារធាតុជំនួយខ្ពស់អញ្ចឹងបានប្រើបានយូរអញ្ចឹងសរុបទៅឲ្យតែបាន 8000 ឬ 10000 គីឡូយើងដូរទៅគឺឡានរបស់យើងអាចថាត្រូវស្តង់ដារហើយប៉ុន្តែអ្នកខ្លះដែលប្រើ Volkswagen អានឹងយើងមើលទៅលើអាការប្រើប្រាស់របស់យើងខ្លួនឯងដែរមិនមែនថាត្រូវតែដូរតាមនឹងទេយើងមើលដែរប៉ុន្តែអានឹងខ្ញុំនិយាយថាជាទូទៅវា 90% គឺយើងដល់គីឡូយើងត្រូវតែដូរទៅហ្នឹងហើយអាហ្នឹងត្រូវបានបញ្ចប់ហើយអាចំណុច fully synthetic និង synthetic blend ឥឡូវចូលដល់បងសួរថាឡានធំណាឡានដល់ធ្ងន់ឡានធំឡានយន្តឡានបឹកវើនហ្មងហ្នឹងប្រភេទឡានបាទប្រើទៅវាឆាប់ខ្មៅហើយពីខែមិនបានត្រូវដូរប្រេងបាត់អញ្ចឹងហ្នឹងតែតោមួយឡានធំខ្ញុំអត់ដែលមានបទពិសោធន៍ឆ្លងកាត់ឡានធំទេប៉ុន្តែការប្រើប្រាស់ប្រេងខ្ញុំគិតថាវាអត់ខុសគ្នាទេទោះបីជាខ្ញុំមិនធ្លាប់ឆ្លងកាត់ឡានធំតែការប្រើប្រាស់ប្រេងខ្ញុំបានយល់ខ្លះដើម្បីចែកម្លែកទៅបងប្អូនអ្នកប្រើប្រាស់ណាប្រភេទឡានធំតាមអ្វីដែលខ្ញុំដឹងឧទាហរណ៍ឡាន2តោនកន្លះយើងកែកុនជើងក្រោមចន្ទះកង់និយាយរួមទៅគឺមួយជើងក្រោមហ្មងឡើងទៅជា5តោន3តោនកន្លះ8តោនហ្នឹង8តោនអញ្ចឹងម៉ាស៊ីនរបស់វាគេធ្វើមកគឺសម្រាប់តែត្រ2តោនកន្លះហើយដល់ពេលយើងដឹកដល់ទៅ8តោនអីនោះអ្នកខ្លះអាចដល់ទៅជិត10តោនអីនោះអញ្ចឹងម៉ាស៊ីនវាអត់អាចទ្រាំទ្របានទេអញ្ចឹងវាត្រូវតែឆាប់ខូចឆាប់សឹករិចរិលប្រេងអីហ្នឹងគឺម៉ាស៊ីនវាប្រឹងដឹងហើយប្រឹងនៅក្នុងអាប៊ីស្តុងវាប្រឹងប៉ុណ្ណាទៅវាវិលប៉ុណ្ណាដែលធ្វើឲ្យប្រេងហ្នឹងរំអិលស្ទើរឬក៏រំអិលល្មមគឺវាទប់អត់ជាប់ទេអញ្ចឹងឧទាហរណ៍ថាគេកំណត់ឲ្យប្រើដល់ទៅ6ខែបានដូរយើងប្រើតែ2ខែ3ខែត្រូវដូរបាត់គឺដោយសារតែការប្រើប្រាស់របស់យើងវាធ្ងន់ធ្ងរដូចតែខ្ញុំលើកឡើងអាឡានធម្មតាតិចតួចឧឡានតាកាម៉ាចុះឡានតាកាម៉ាក៏គេមិនចាំបាច់អីត្រូវចុះចកាគឺដឹកធ្ងន់លើកំណត់អីធ្ងន់ធ្ងរពេកទេអញ្ចឹងដល់ពេលដែលយើងកែកុនអីទៅយើងចូលចកាពេកដឹកធ្ងន់ពេករោគ្នាហើយរោអញ្ចឹងមិនគ្រប់5000ឬក៏10000គីឡូពេលហ្នឹងត្រូវដល់ថ្ងៃដូរបាត់ហើយខ្មៅបាត់ហើយអាហ្នឹងវាអត់ខុសគ្នាទេខ្ញុំគិតថាទោះបីខ្ញុំមិនបានយល់ពីអាឡានធំក៏យើងអាចសិក្សាពីអាទូចប្រៀបធៀបជាមួយអាធំយើងអាចឆ្លើយបានអូខេអញ្ចឹងមើលថាអត្ថប្រយោជន៍នៃការប្រើប្រាស់ប្រភេទប្រេងម៉ាស៊ីននេះគឺវាសំខាន់ខ្លាំងសំខាន់ខ្លាំងបើយើងប្រហែសអីហ្នឹងគឺសិតតែបញ្ហាធ្ងន់ធ្ងរទៅលើម៉ាស៊ីនរបស់វាហើយអូខេអញ្ចឹងមានអីទៀតទេមានតែប៉ុណ្្នឹងបងអរគុណច្រើនបងអរគុណច្រើន